សារពិសេសរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជូនបងប្អូនជនរួមជាតិពាក់ព័ន្ធនឹងការដោះស្រាយបញ្ហាព្រំដែនជាពិសេសនៅភូមិព្រៃច័ន្ទនិងភូមិជោគជ័យក្នុងឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបងប្អូនជនរួមជាតិជាទីស្រឡាញ់ថ្ងៃនេះខ្ញុំសូមជម្រាបជូនបងប្អូនខ្លះអំពីការខិតខំដោះស្រាយបញ្ហានៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទដោយសារស្ថានភាពបានបោះមួយជំហានទៅមុខប្រកបដោយភាពច្បាស់លាស់ជាងពេលមុនដោយភាគីទាំងពីរអាចយកគោលការណ៍បច្ចេកទេសនិងច្បាប់មកជជែកគ្នាដើម្បីរកដំណោះស្រាយមួយដោយសន្តិវិធីបញ្ហាដែលកើតមានឡើងនៅភូមិជោគជ័យនិងភូមិព្រៃច័ន្ទដែលចាប់ផ្ដើមឡើងពីការប្រើប្រាស់លួសបន្លានិងកង់ឡានរបស់យោធាថៃធ្វើការហុំព័ទ្ធផ្ទះនិងដីអាស្រ័យផលមួយចំនួនរបស់ប្រជាពលរដ្ឋនៅទីនោះក្នុងរយៈពេលជាង2ខែកន្លងមកនេះបានបង្កនូវការលំបាកដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយផ្ទាល់ក៏ដូចជាប្រជាពលរដ្ឋដទៃទៀតដែលកំពុងរស់នៅក្នុងភូមិទាំងពីរបញ្ហានេះក៏បានបង្កនូវភាពតានតឹងក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសដែលតាមដានបញ្ហានេះគោលដៅរបស់រាជរដ្ឋាភិបាលតាំងពីដំបូងគឺធ្វើយ៉ាងណាដើម្បីទប់ស្កាត់សភាពការដែលកើតមានកុំឲ្យរីករាលដាលដែលនាំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋកាន់តែច្រើននិងកាន់តែមានកម្រិតធ្ងន់ធ្ងរក៏ដូចជារកវិធីដើម្បីដោះស្រាយបញ្ហានៅនឹងកន្លែងឲ្យបានឆាប់ជាទីបំផុតដើម្បីសម្រេចគោលដៅនេះរាជរដ្ឋាភិបាលបានប្រកាន់យកនូវអភិក្រមក្នុងការដោះស្រាយដោយភាពអត់ធ្មត់និងការប្រើប្រាស់មធ្យោបាយសន្តិវិធីក្នុងការស្វែងរកដំណោះស្រាយព្រោះការប្រើប្រាស់មធ្យោបាយហិង្សាណាមួយមិនត្រឹមតែមិនអាចរកដំណោះស្រាយបាននោះទេប៉ុន្តែអាចនាំដល់ការពង្រីកភូមិសាស្ត្រនៃចំនួននិងបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋកាន់តែច្រើននិងកាន់តែធ្ងន់ធ្ងរក៏ដូចជាបង្កការលំបាកក្នុងការស្វែងរកដំណោះស្រាយបញ្ចប់បញ្ហាឲ្យបានឆាប់ខ្ញុំយល់ពីអារម្មណ៍របស់បងប្អូនប្រជាពលរដ្ឋដោយសារវិធីសាស្ត្រត្រជាក់ដែលរាជរដ្ឋាភិបាលបានប្រកាន់យកនៅពេលកន្លងមកពេលខ្លះមិនអាចទទួលបាននៅលទ្ធផលដែលយើងចង់បានភ្លាមខណៈដែលការស្វែងរកដំណោះស្រាយហាក់ដូចជាគ្មានលទ្ធផលហើយសកម្មភាពជាក់ស្ដែងនៅទីនោះកាន់តែធ្ងន់ធ្ងរទៅដែលធ្វើឲ្យបងប្អូនមួយចំនួនអាចមានអារម្មណ៍អស់សង្ឃឹមនិងគិតថានឹងគ្មានដំណោះស្រាយណាមួយនោះទេបន្ថែមលើនេះសកម្មភាពមួយចំនួនរបស់ភាគីថៃដូចជាការរាវមីនការបែងចែកដីឲ្យប្រជាពលរដ្ឋថៃការបំផ្លាញអគារនៅក្នុងកន្លែងដែលកងទ័ពថៃបានហ៊ុមព័ទ្ធរួចទៅហើយបានធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានអារម្មណ៍ថាប្រហែលជានឹងគ្មានដំណោះស្រាយហើយអ្នកខ្លះរហូតដល់មានការយល់ច្រឡំថារាជរដ្ឋាភិបាលកម្ពុជាបានលួចឯកភាពកាត់ដីខ្មែរឲ្យគេដើម្បីបដូរយកបទឈប់បាញ់ឬកិច្ចព្រមព្រៀងសន្តិភាពខ្ញុំសូមបញ្ជាក់សារជាថ្មីថាគ្មានការលួចឯកភាពនៅក្នុងការកាត់ទឹកដីដែលស្ថិតនៅក្នុងដែនអធិបតេយ្យស្របច្បាប់របស់កម្ពុជាណាមួយទៅឲ្យប្រទេសណាមួយដើម្បីដោះដូរជាមួយនឹងការចរចាបទឈប់បាញ់ឬការចរចាសន្តិភាពនោះទេកម្ពុជាមិនរំលោភបំពានលើដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់ប្រទេសជិតខាងនោះទេប៉ុន្តែកម្ពុជាក៏មិនយល់ព្រមឲ្យមានការរំលោភបំពានលើដែនអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជានោះដែរបញ្ហាព្រំដែនគឺជាបញ្ហាដែលមានភាពស្មុគស្មាញដែលបានបន្សល់ទុករាប់រយឆ្នាំមកហើយដែលយើងត្រូវរួមគ្នាដោះស្រាយដើម្បីប្រជាពលរដ្ឋនៃប្រទេសទាំងពីរអាចរស់នៅជាមួយគ្នាតាមបណ្ដោយព្រំដែនដោយសុខសាន្តក្នុងរយៈពេលវែងទៅខាងមុខប៉ុន្តែការដោះស្រាយណាមួយដែលអាចទទួលយកបានគឺត្រូវផ្អែកលើគោលការណ៍តម្លាភាពមានការឯកភាពគ្នាដោយគ្មានការបង្ខិតបង្ខំរវាងភាគីទាំងពីរនិងដោយប្រើប្រាស់យន្តការដែលបានឯកភាពគ្នាព្រមទាំងផ្អែកលើមូលដ្ឋានសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរនៅក្នុងន័យនេះការងារវាស់វែងនឹងខណ្ឌសីមាគឺស្ថិតនៅក្រោមសមត្ថកិច្ចរបស់គណៈកម្មាធិការព្រំដែនចម្រុះកម្ពុជាថៃ JBC ហើយដែលត្រូវដោះស្រាយដោយសន្តិវិធីស្របតាមសន្ធិសញ្ញាអនុសញ្ញានិងកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរកម្ពុជានិងថៃ JBC បានធ្វើការរួមគ្នាប្រកបដោយផ្លែផ្កាជាច្រើនក្នុងរយៈពេលជាង20ឆ្នាំកន្លងមកនេះទោះបីមិនទាន់បានចប់សពគ្រប់ក៏ដោយ
នៅក្នុងកិច្ចប្រជុំ JBC រយៈពេល2ថ្ងៃពេញថ្ងៃទី21 22ខែតុលាដែលទើបបញ្ចប់ទៅនៅរំលងអាធ្រាត្រចូលថ្ងៃទី23ខែតុលាឆ្នាំ2025នេះភាគីទាំងពីរបានពិភាក្សាគ្នាយ៉ាងល្អិតល្អន់ពាក់ព័ន្ធនឹងការស្វែងរកដំណោះស្រាយដោយតម្លាភាពនិងត្រឹមត្រូវតាមគោលការណ៍ដែលបានឯកភាពគ្នាក្នុងបំណងឈានទៅដោះស្រាយបញ្ចប់ជម្លោះនៅក្នុងភូមិជោគជ័យនិងភូមិព្រៃច័ន្ទចន្លោះបង្គោលព្រំដែនលេខ42និង47ដើម្បីស្វែងរកដំណោះស្រាយនេះភាគីទាំងពីរបានឯកភាពគ្នាបន្តធ្វើសកម្មភាពតាមលក្ខណៈបច្ចេកទេសដើម្បីកំណត់ការវាស់វែងរួមគ្នានិងបោះបង្គោលបណ្ដោះអាសន្នដោយប្រើប្រាស់ផែនទី1 លើ 200,000 សន្ធិសញ្ញាឆ្នាំ1907និងកំណត់ហេតុបោះបង្គោលរបស់គណៈកម្មការបោះបង្គោលបារាំងសៀមធ្វើជាមូលដ្ឋានលទ្ធផលដែលទទួលបាននឹងផ្ទៀងផ្ទាត់ជាមួយការកាន់កាប់ជាក់ស្ដែងរបស់ប្រជាពលរដ្ឋទាំងសងខាងសម្រាប់ធ្វើការដោះស្រាយបន្តមានតែវិធីសាស្ត្រនេះទេទើបភាគីទាំងពីរអាចឈានទៅរកដំណោះស្រាយមួយដែលត្រឹមត្រូវសម្រាប់រយៈពេលវែងនិងជួយឲ្យបញ្ហាដែលកើតមាននៅភូមិជោគជ័យនិងព្រៃច័ន្ទអាចដោះស្រាយបញ្ចប់បានហើយប្រជាពលរដ្ឋអាចរស់នៅប្រកបរបរចិញ្ចឹមជីវិតជាប្រក្រតីឡើងវិញបានជៀសវាងអូសបន្លាយបញ្ហាឲ្យបន្តនៅរ៉ាំរ៉ៃរយៈពេលវែងទៅមុខ